អាហោហោថតឲ្យអស់មកលឿនឡើងមកលើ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 អូកូនអ៊ុនេះយ៉ាប់មែនចូលយាយមកឡើងមកវិញនោះទៅត្រូវលើនេះនេះកាន់ទៅហើយចាំអ៊ុំទៅតាមវាកុំអស់វិធាបាទមកមករាប់1 2 3 4 5 6 7 8 9 ថតមកថតមកថតស្មិញស្មិញខូចអាកូនស្មិញខូចសាភីហើយឡើងគេសួរឲ្យឆ្លើយសាភីហើយសាភីហើយត្រាភីហើយលើលើសាភីហើយអូឡើងទៀតចេះដល់ចេះឡើងទៀតអូនិយាយមែនអត់ឲ្យឡើងយំអត់ឲ្យឡើងយំអូនេះដេកទៅលើអានោះមកវាឡើងខ្លួនឯងហ៎នចេះមែនអត់ដឹងមិនទាំងចេះដើរគីណាអត់ទេដល់ឡោឌុឡោគេរាប់ណា1 2 3 4 5 6 7ចុះហត់ហត់ហត់ទី